កសិធាតនៅពេញថ្ងៃនេះគឺបានភ្លៀងទៀតហើយបងប្អូនមេឃឡើងស្ទុំហើយដល់នេះឡើងភ្លៀងនេះឡើងភ្លៀងនៅពេញខ្ញុំដាក់វីដេអូឲ្យបងប្អូនទស្សនាមេឃនៅពេញនេះមេឃបានភ្លៀងទៀតបងប្អូនមើលមេឃស្ទុំនេះខាងខ្ញុំនៅខាងទូបារអញ្ចឹងមេឃចាប់ដើមភ្លៀងហើយងាកឡើងនេះដឹកឲ្យបានចេញអាកាសទេបងប្អូនហើយដោយសារតែមេឃវាភ្លៀងខ្លាំងពេកនេះឡើងគឺថាមេឃភ្លៀងហ្មងនៅពេញបើសិនជាភ្លៀងនៅខាងជនបទប្រហែលជាល្អយ៉ាងទៅមេឃបើសិនជាភ្លៀងនៅពេញវាអត់មានអីធ្វើស្រែដដែលឥឡូវចូលផ្ទះវិញបងប្អូនដោយសារតែមេឃវាភ្លៀងខ្លាំងពេកអញ្ចឹងខ្ញុំក៏បានចូលផ្ទះវិញមកដើម្បីធ្វើហូបដើម្បីឲ្យប្រពន្ធនេះតែងាកហ្នឹងអត់មានហូបអីទេចប់តែម្ដងមេឃភ្លៀងចឹងមិនដឹងថាទៅទិញហូបនៅណាទេតើតែមេឃរាំងភ្លៀងតែជារាំងភ្លៀងប្រហែលជាមួយម៉ោងអីទៅទៅមេឃនេះដោយសារតែភ្លៀងគេថាភ្លៀងយើងក៏បានទៅទិញហូបដោយសារតែបានត្រៀមហូបអញ្ចឹងយើងក៏មានតែចាំមើលគេជារាំងបានទៅទិញហូបបានឥឡូវនេះកំពុងតែដាំបាយសម្រាប់បាយគឺខ្ញុំដាំនៅអគ្គិសនីបងប្អូនដោយសារតែហ្គាសឥឡូវវារៀងថ្លៃហ្គាសមួយកំប៉ុងវា2500នៅខាងខ្ញុំណាអញ្ចឹងមានតែដាំនេះដោយសារតែនេះហ្គាសនេះមួយកំប៉ុងនេះវា2500តែ2500វាដាំមកបានច្រើនទេដាំបានតិចតិចទេណាមួយឥឡូវហ្គាសដោយសារតែហ្គាសអ្នកចូលគាត់ចូលដូចអត់សូវច្រើនទេប្រហែលជាហ្គាសឡើងថ្លៃអត់សូវចំណេញអញ្ចឹងគាត់ក៏ចូលតិចតិចទៅមួយកំប៉ុងនេះខាងខ្ញុំស្លបានម្ដងពីរដងអីអស់ហើយហ្គាសនេះអត់មានបានច្រើនទេតែមុនស្លបាន2ពេល3ពេលនេះដូចជា4ពេលក្នុងមួយកំប៉ុងណាតែឥឡូវគាត់តែស្លទេបងហ្គាសមួយកំប៉ុងយើងស្លបានតែ2ដង3ដងច្រើនពេកអាហ្នឹងអាស្រ័យទៅលើយើងស្លដូចជាយើងស្លជូរអញ្ចឹងទៅវារៀងប្រើពេលវេលាយូរវាអាចនឹងបាន2ដងជាងអញ្ចឹងហ្គាសតិចតិចហើយថ្លៃទៀតអញ្ចឹងមកថាយើងនៅពេញរៀងពិបាកបងប្អូនអើយយើងចំណាយច្រើនប្រាក់ខែយើងអត់សូវសល់ប៉ុន្មានទេអញ្ចឹងបងប្អូនសូមជួយ Subscribe Channel YouTube ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូ vlog ជារៀងរាល់ថ្ងៃហើយខ្ញុំនឹងចេញវីដេអូនៅក្នុង Channel YouTube ខ្ញុំជារៀងរាល់ថ្ងៃជាវីដេអូខ្ញុំជាវីដេអូ vlog បងប្អូនប្រហែលជាតិចតិចខ្ញុំនឹងថតសកម្មភាពវីដេអូស្អាតស្អាតឲ្យជូនបងប្អូនទស្សនាទាំងអស់គ្នានេះជាវីដេអូខ្ញុំលើកដំបូងទេសូមបងប្អូនជួយគាំទ្រផងបងប្អូនជួយ Subscribe Channel YouTube ខ្ញុំអ្នកមួយផងChannel នេះខ្ញុំទៅបង្កើតថ្មីទេបងប្អូនហើយនេះក៏វីដេអូខ្ញុំលើកទី1ដែរអញ្ចឹងខ្ញុំរៀនធ្វើវីដេអូដោយសារថាបើយើងមកធ្វើវីដេអូ Hello YouTube វាបើកឲ្យគ្រប់ពូការរលុយទៅ Hello យើងសំកាក់សេនបានអញ្ចឹងបងប្អូនដោយសារថាឥឡូវបងប្អូនដឹងស្រាប់ហើយសេដ្ឋកិច្ចយើងវាធ្លាក់ចុះកាលណាសេដ្ឋកិច្ចយើងធ្លាក់ចុះប្រាក់ខែឬក៏ចំណូលរបស់យើងវាមិនសូវសល់ទេមិនសូវសល់ទេគឺឥឡូវវាមិនសល់តែហ្មងបងប្អូនទូទៅបងប្អូនដឹងហើយដោយសារតែឥឡូវមកថាការងារលក់ដូររកស៊ីអីវាសេដ្ឋកិច្ចវាមិនមែនដូចមុនទេបើសិនជាសេដ្ឋកិច្ចដូចមុនយើងស្រួលរកស៊ីបងប្អូនប្រាក់ខែ10000វាសល់តែឥឡូវអីវ៉ាន់វាឡើងថ្លៃគ្រប់មុខអញ្ចឹងក្នុងការចំណាយរបស់យើងវារៀងច្រើនមិនដូចកាលមុនយើងនៅអវ៉ាន់10000យើងអាចទិញបានអញ្ចឹងន័យថាហ្គាសកាលមុនមួយកំប៉ុង1500ទេតែឥឡូវហ្គាសមួយកំប៉ុង2500ជាក់ស្ដែងវាចឹងបងប្អូនហើយហ្គាសមួយកំប៉ុង2500ហ្នឹងវាបាន2ទៀតក៏ដូចពីមុននេះតែកាលពីមុនវាយើងធ្វើយើងក៏ទៅចំណាយច្រើនហើយខ្ញុំមកនេះវារៀងចំណាយច្រើនអញ្ចឹងមានតែធ្វើវីដេអូ សូមបងប្អូនពុកម៉ែបងប្អូនទាំងអស់សូមជួយ Subscribe Channel YouTube ខ្ញុំម្នាក់មួយផងហើយអានេះខ្ញុំថតវីដេអូលើកទី1ដើម្បីឲ្យបងប្អូនទស្សនាហើយពេលក្រោយខ្ញុំថតសកម្មភាពផ្សេងផ្សេងដំណើរទស្សនារីករាយសប្បាយសប្បាយវីដេអូសប្បាយសប្បាយដើម្បីឲ្យបងប្អូនទស្សនានៅក្នុង Channel YouTube ខ្ញុំបងប្អូនសូមជួយ Subscribe Channel YouTube ខ្ញុំដើម្បីផងអរគុណមានតែរៀបដៃ10នេះដែលអឺរៀបដៃ10ជួយឲ្យបងប្អូនជួយ Subscribe Channel YouTube ខ្ញុំអ្នកមួយផងអរគុណបងប្អូន។